អោនគោរព3ដង ក្រុម1ចាក្រុមទី2ក្រុមទី3បង ចាប់ចាប់ដៃជូនពរ ចាជូនពរឲ្យមានសុភមង្គលល្អអនាគតល្អ បាទហើយហើយមើលម្នាក់មួយមើលម្នាក់មួយញញឹមឡើង ជាពិសេសសម្រាប់បងប្អូននឹងឲ្យប្រជាជនពីប្រជា បងបាទលែងឲ្យ ញ៉ាំទូពីញ៉ាំទូពីបាទអរគុណសាធុទទួលការប្រាថ្នាទៅទទួលឡងយ៉ាងស្រស់អូតាមក្រាបតាមនេះទីមុនហើយអ្នកលោកគ្រូចាលោកបានរកគុំគូហោរាទុទាបាទជាលក្ខណៈចំពោះមុខដើម្បីលើកចំនួនរៀបមង្គលជាមួយគុណស្រីអ្នកហ្នឹងណាអ្នក ចានេះខ្ញុំមិនថាទេបងក៏មិនតែទេខ្ញុំមិនបានតចិត្តតែខ្ញុំនេះខ្ញុំបងក៏ខែតែមកបាទខ្ញុំមកខ្ញុំមកឆ្នាំណា មិនមែនសូមជួយខ្ញុំមានសញ្ញាពីផ្លែពីស្មុំមកទៅមកអូនឲ្យមកពីចិត្តចិនទៀតចិនដាក់មកទៅក្នុងក្រោម តែជួយអានមួយ គេចាំក្នុងអានតាមមកតែអត់តាមមើលមើលមកពីចិនតែគេអានថាមកគេមកពីចិនគុណរបស់គាត់ដល់ចូលឆ្នាំហើយទៅពីបាត់ទៅសួរស្រីបាទអូនជួយចាំផងហើយដល់អាមួយមួយសិន ឥឡូវខ្ញុំបានហើយអ្នកបន្ទូខាងនេះបាននៅបតងហើយណាខ្ញុំក៏អត់បានទេមែនទេបើបងអត់បានទៅមកវិញទៅទៀងចង់នេះ ហើយស្រីតូចប្រម៉ែដល់តាមទូស្រាប្រម៉ែបងបាត់បានតាមចៃសប្បាយចិត្តណាស់ បងបងមើលចាំបងមើល អូនឲ្យកុំធ្វើចឹងហើយនេះនេះទៅមកទៅមកអូអត់ទៅអូ เราตั้งที่นี่ไว้ที่เราอะขอบคุณนะนี่เป็นเรื่องครูเรื่องครูตามต่อให้ตัวข้าตามแบบนั้นได้แค่เรื่องแบบนี้ที่สมมติคุณห้องสาวตอนนี้นะแต่เป็นครูนั้นเป็นตัวคนนะเอาตัวบา โอ้ยบอกว่าใครรู้สึกจะเจ้าลูกชายสำลักด้วยจะเจ้าออกไปไปซื้อออกมาถ้าบอกว่าบ้านคนไทยแล้ว ก็เราบอกน้องจองไปยักษ์เลย เฮ้ยเฮ้ย มาเรื่องคนเลยมาคนเลยขนาดนั้น สบายหูสบายหู เอาเลย เฮ้ยตาตัวหัวใจ ออกมาเลยออกมานะเรียกเป็นตัวตัวตัวตอนนี้เอาตัวที่ตัวเลยแบบอาฮิโตเลยเอาตัวที่ตัวเลยตัวเอาตัวมือ สมรสโต จะบอกให้ใจจะจงมาลังไอ้เนาะ มาเจ้าของตัวนะตัวเป็นตัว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 เรื่องการตัดแต่เจ้าคนเจ้าสู้ต้องทำตัวให้ สู้ สู้สู้ สู้ ថ្ងៃនេះជាថ្ងៃជ័យបងអើយអើយអណាណាថ្ងៃជាថ្ងៃបានពេលលាយមង្គលអសួស្ដីអណាណាសួស្ដី លោកអើយអើយអណាណា ផ្លែឈើថ្មីថ្មីអើយរៀបចំរៀបត្រាណារៀបត្រា សាច់ជ្រូកហើយមន់ទាលោកអើយអើយទឹកក្រូចញ៉ាយនឹងស្រាយអញ្ជើញមេបាពេចបើមើលចុងអើយ លំដាប់ណាយទាំងអង្គលោកអើយអណាណាទាំងអង្គលោកមេបាត្រេងរៀងតាត្រូវឬខំ បើខ្វះណាយត្រង់ណាលោកអើយអើយសូមអញ្ជើញណាយថាចង់ខ្ញុំមេបាខាងត្រង់រៀបជូនជាថ្មីអណាណាជាថ្មី លោកតាមឿងលោកជាហែមលោកតាសួនលោកជាផាន់ព្រមទាំងញាតិកាក្នុងសង្សារវដ្តដែលលោកបានធ្វើការកិរិយានិច្ចពីលោកនេះទៅកាន់លោកសមុខក៏សូមលោកអញ្ជើញមកបដិស្ថាននៅក្នុងរោងជ័យធ្វើជាកសិនសាក្សីព្រមទាំងប្រសិទ្ធិពនិកាត្បិតអីយើងខ្ញុំទាំងអស់គ្នាជាអាណាព្យាបាលមានកាមាវចរៈសួរទាំង6ជាន់ទេវតាដែលស្ថិតនៅក្នុងឋានព្រហ្មលោក16ទេវតាដែលស្ថិតថែរក្សាថ្ងៃទាំង7ទេវតាដែលមានព្រះអ្នកងារថែរក្សាខែទាំង12ទេវតីព្រះជាណាចក្រកម្ពុជាធិបតីស្រីយៈសោតរៈកោអនបត្តរុរតនីទេវតាដែលមានព្រះអ្នកងារថែរក្សានៅទឹកដីជ័យភូមិនេះក៏សូមលោកចាកវិមានមកប្រថាប់នៅក្នុងរោងជ័យដើម្បីធ្វើជាកសិនសាក្សីព្រមទាំងប្រសិទ្ធិពនិកាដល់មេតាបិតាទាំងសងតឡងតកូលចាស់ព្រឹទ្ធាចារ្យលោកមេបាប្រស្រីក្នុងកិច្ចកម្មវិធីនិយាយស្ដីជើងការប្រឹក្សាការតាមលំអានអំពីបុរាណមកសុខឲ្យមានលៀបបានជ័យបានសុខបានសេរីការបុណ្យការឋានៈការយកការប្រាក់ការមានការប្រាក់ចាប់តាំងអំពីពេលនេះតរៀនទៅម្យ៉ាងវិញទៀតក៏សំលើកដៃឡើងគង់សួងដល់ទស្សបារមីវត្ថុស័ក្តិសិទ្ធិដែលត្រង់កើតមាននៅក្នុងកិច្ចកម្មវិធីនេះក៏សូមឲ្យអាហារសកម្មទៅមានទាំង ត្រីវ័យកណ្ដាលកូនតូចយើងប្រយុទ្ធកូនធំនឹងក៏តងជើងយកខ្លួនជាលមុខទុកជាអ្នកការមិនបានទៀត ឡើយមិនដល់ជួបជុំចាស់សុខជម្រាបទៅលោកមកដែរថាលោកមេបាចិត្តចិត្តលោកអញ្ជើញមកជួបជុំអស់ហើយលោកមេបាឆ្ងាយក៏លោកកំពុងតែធ្វើដំណើរមកប៉ុន្តែក៏សិនណាជាលោកអ្នកមហាមានកិច្ចការចង់ជំនុំការប្រឹក្សាការដណ្ដឹងសួរអំពីបញ្ហាអំពីការរៀបចំមង្គលកូនប្រុសស្រីនឹងលោកអាចជជែកជាមួយនឹងយើងខ្ញុំទាំងអស់គ្នាបានអញ្ចឹងសូមលោកមានប្រសាសន៍បន្តទៀត សាធុមានជ័យសាធុមានជ័យសាធុមានជ័យក្រាអំពីបានស្ដាប់នៃការរាយរាប់នៃលោកបេបាញាតិមិត្តចិត្តស្ងាត់ប្រជុំជំនុំលោកបេបាលោកពេជ្រពិលរមិលមើលមានផ្កាស្លែជ័យនៃហត់ថងរងស្លាពាន់មលុពាន់កណ្ដឹងពេកស្ដាំទ្រព្យមាសទ្រព្យប្រាក់ទៀបមាសទៀបប្រាក់សម្រាប់រៀបចំទុកដាក់ជាខ្សែដង្ហែជាកង់មិនត្រឹមតែនៅចំនួនបាទចំនួនពីសំណាក់ខាងកូនកំឡោះច្បាស់ធ្វើតាមប្រកបសន្លប់ទៅតាមវិជានៃលោកបេបាសូមឲ្យលោកបេបាប្រុសស្រីទៅធម្មដំប្រតិចាពេជ្រពិលរមិលមើលជាកិច្ចបន្តទៀត សាធុអរគុណចំពោះលោកអ្នកមហាដែលលោកមានភាពឆ្លៀសវៃក្នុងកិច្ចកម្មវិធីដឹកនាំនៅកិច្ចកម្មវិធីរៀបចំមង្គលកូនប្រុសស្រីនៅក្នុងពេលក្នុងពេលនេះទេណាហើយនៅគ្រានេះលោកក៏បានជូននៅភភាមដាការមានហិតមង្គលបានព្រមទាំងស្លាកពាន់មលុពាន់ស្លាកដាក់ស្លាកកសែងស្លាកកំណត់ស្លាតបីបត់ចំពោះអង្គប្រជុំជំនុំលោកមេបា សង្កូនស្រីលោកមេបារៀបចំមង្គលក្នុងថ្ងៃនេះតែម្ដងប៉ុន្តែតាមពិនិត្យមើលទៅទៀនបាទលោកមេបាប្រុសលោកមេបាស្រីលោកមេបាខ្លះក៏មានតិចថ្លង់លោកមេបាខ្លះក៏មានវ៉ែនតាហើយទៀនខ្លាចតែលើកទៅគូភ្លេង សាធុសាធុសាធុមានជ័យស្រីដល់ដំសូមប្របីតបតបចុះពីអស់លោកផ្លូវចុងមហាមានការរៀបចំដឹកនាំបាទដោយនៃកិច្ចពិធីមង្គលគុណបានមេណរៀបរាប់ផ្លែឈើជលំបេបាយទីសម្រាប់នឹងពេជ្រពិលមើលមើលពិតជាមានស្រីសុស្ដីពិតប្រកបមេណមេបានអ្វីជាបន្តបាទជើងលោកភ្លេងនេះ បាទយកមួយអេមួយចំ បាទដាក់ចុះសិនទៀតណាអរគុណសាធុសរីថ្លៃថ្លាលោកមេបាលោកបានអរគ្រប់ហើយ គ្រប់ហើយ អាក្រុមហើយទៀនប្រុសបើគ្រប់ហើយលោកពិបាកក៏មកអត់គេយូរអីទៀនប្រុសភាសាផ្លែឈើនឹងតើទៅមានអ្នកជឿរួចយ៉ាងណាដែរទៅទៀតចាចាំបងប្រុសបងស្រីបកផ្លែឈើម្នាក់មួយមកទៀតនេះចាបីមកបកបែបផ្លែឈើមកចាបងបែបផ្លែឈើមកមិនលូកកបោបលូកអីទេកុំឃើញបងអ្នកភ្លេងស្មានដល់ភ្លេងនឹងមុខលុយអត់តែមកលូកកបោបមកលូកកបោបមិនសម ទេបាទជុំឲ្យស្អាតទៅទៀតចាំស្អាត អូនមិនសប្បាយចិត្តទេ ដូចដូចដូចលឿនគ្រាន់ប៉ាហើយអ្នកមកខាងស្រីបាយបាត់យកមកមក បងខ្ញុំអស់មកកណាត់បាត់ហើយ អស់មកកណាត់ចាំសា ចាភាសាទៅបងចាភាសាទៅព្រោះអត់មានកូនការទៀតទេមានអាការប្រសើរ ដល់នឹងមាត់សម្រាប់កាមេរ៉ាចាអើលោកไปបាយនេះអូនបត់ធေါ်ហើយអស់មកจะហ៊ានទៅហើយតន់ថតទេ តែមកจะហ៊ានទៀត តែមកจะហ៊ានទៅហើយទៅទៀតទៅហើយទៅអូយភាសាទៀតទៅសិភាសាទៅអភាសាអត់អ្នកភ្លេងទៅទៀតរាល់ទៅនេះអត់បានគីឡូអត់បានហូបហូបហើយទេបើលោកមេបាបកយន់បកយន់អស់ឡើយហើយ ដៃពីរមកដៃពីរដៃពីរសម្រាប់កាមេរ៉ាវិញ គេអេមួយចំមកយកមួយពីរ បាទភាសាទៅទៀត លែងទៀតភាសាហើយ បាទភាសា លែងភាសាគឺអ្នកព្រីបាចា ភាសាទៅទៀតដាក់មកកណាត់ដាក់មកកណាត់ ដាក់មកកណាត់ទៀតដាក់មកកណាត់ទៀត ចាំនិយាយពី3នាក់ឪនឹងកូននឹងឪពុកម្ដាយនិយាយពីដូចកូនភ្លោះអូន ចាដូចកូនភ្លោះ ដូចកូនភ្លោះ ហ្នឹងហើយ បាទមុខដូចគ្នាប៉ះ មុខដូចដូចគ្នាហើយសូមអនុញ្ញាតសួរទៀតប្រុសមានអ្នកជឿរួចយ៉ាងណាទៅលោកបង រសជាតិផ្អែម បាទ សុំសួរមួយនេះដែរអឺអឺទៅចិត្តទៅចិត្តដល់លោកមិនបានដល់មុនអស់នេះក៏ទៅចិត្តដល់កូនប្រុសកូនស្រីទៀត កូនប្រុសកូនស្រីតាការតាមនេះទាំងអស់គ្នា បាទ អូចាទៅចិត្តដល់តាយាយទាំងអស់គ្នាផងដែរសុខសប្បាយឲ្យគ្រប់ពេលទាំងអស់គ្នា ពេលគាត់ព្រាប្រើពាក្យផ្អែមល្ហែមថាត្រជាក់ចិត្តកូនប្រុសកូនស្រីរៀបមង្គលការរួចណាចេញពីប្រអប់មាត់អ្នកម្ដាយគឺថាត្រជាក់ប្រជុំនៅក្នុងសង្គមគ្រួសារយូរបែងនៅតែម្ដងបាទចិត្តលោកពិសារួចថ្ងៃហើយមានឱកាសអីទៀតអាចសួរគាត់បានទៀតទេអូន ណែគេថាចេះលោកបេបាគឺថានេះចុងនេះចូលខ្លួនមកបេះហើយព្រមតែទៅមកគាត់លោកបេបាឥឡូវនេះគឺដកខ្លួនទៅវិញថាទុកតែក្បាលនៅនឹងទេ អាមិនកើតទៅចុង អត់កើតទេណោះទៅទៅទាំងអស់ចាទុកតែលោកបេបាទៅជាបំពេអារម្មណ៍នៅខាងក្រោយក៏ដូចជាបំរើកិច្ចការនៅក្នុងថ្ងៃមង្គលរបស់លោកបេបាផងដែរព្រោះថ្ងៃមកថ្ងៃនេះគឺថា មកកាជះដាច់ថ្លៃហីណែខាងនោះមកកាជះដាច់ថ្លៃចាំឲ្យច្បាស់ ចាំឲ្យច្បាស់ បាទខាងនោះកាជះដាច់ថ្លៃបើខ្ញុំកំពុងតែលេងលេងក៏ខ្ញុំអត់ខ្ញុំអត់ចូលលុយទេមកនេះ អូអត់ចូលលុយទេ មកជួយមក ជួយទៅមកជួយអូលោកតាលោកយាយអើយជួយចាំចា ចាំចប់ចាំយូរ អាមិនទេ ចប់បានគេយូរ អញ្ចឹងទេអត់ពេលលេងចាំយកទេ នេះតែពេលនេះចេះអូន ចា ងាយបាញ់ហ្នឹងបងមកដែរ មកដែរ ពេលរួចទៅផ្ទះវិញ ជីអីទៅ ដល់ពេលព្រលឹមឡើងហ្នឹងមកបែបផ្លែឈើទៀតណា ចា ពេលមក ដើរទៀត ដើរទៀតចុះ ទៅវិញដើរទៀត ពេលទៅវិញប្រញាប់អត់ដើរទេ អត់ពេលទៅអង្គុយច្រៀងហ្នឹងអង្គុយទៀត អង្គុយទៀត ចុកជើង ចុកជើង ទៅវិញរួចអត់ វិញទៅអត់រួចគេដាក់ជីទៅទៅ បងបងណាតែជួលអាអីមួយយកមកទាញអាប៉ែហ្នឹងទៅ អីធំពេកហើយត្រូវម៉ូតូនោះបានហើយ ចាំអត់ចាសុំលោកគ្រូភ្លេងអូយលោកគ្រូចាដៃធរថ្ងៃហ្នឹងព្រោះណាស់ទេ គេលើកស្រីពេលបាប្រុសស្រីកូនប្រុសកូនស្រី ព្រះកណាយ ជាបងប្អូនកូនប្រុសកូនស្រីសូមរៀបមង្គលការនោះសូមឲ្យអ្នកទីសុខសប្បាយរកស៊ីទទួលទានបានស្រស់ចម្រើន ចាំតាំងពីថ្ងៃនេះអើយអ៊ំម៉ាយអើយរ៉ា ពុកអើយពុកលើកណាយលើកអាប់ថងអើយរងពុកអើយពុកលើកណាយលើកអាប់ កូនមាន បាទបាទបាទប៉ុណ្ណឹង ដែលកូនមានប្រតិបត្តិជាមួយបរិណាដែលកូនមានប្រតិបត្តិនៃសេចក្តីស្រឡាញ់ជាមួយស្ត្រីណាក៏កាត់ចិត្តឲ្យអស់ពីពេលនេះថ្ងៃនេះតទៅកាត់ទី2គឺកាត់1 2 3បាទលោកឪពុកគឺជាឈ្មោះព្រះរស់ឧត្តមបាទប្របីដូច្នេះបើពេលនេះឲ្យលោកឪពុកអ្នកម្ដាយមកឲ្យពោកូនប្រុសស្រីប្រហែលជាលោកលកៃលកប់ហើយក៏ការប្រសើរថ្ងៃនេះកូនប្រុសស្រីបានចូលរួមជ័យនៅក្នុងវគ្គ3នៃសពកុំឲ្យមានទុក្ខកូនយុភ័យរួមមិត្តទ្រព្យធនប្រពន្ធប្តីក៏បែរនេះឯងបាននៅសេចក្តីសុខសុខជារៀងរហូតតរៀងទៅក៏គ្រឿងបរិថាទឹកកបិតកកៃកត្រីលក្ខណានឹងការស្រាបពីពរជ័យដើម្បីនឹងកាត់សក់បាយប្រុសព្រំនៅកូនប្រុសស្រីនៅក្នុងគណៈឱកាសពេលនេះខាងពពកណាក្នុងព្រះរាជាណាចក្រកម្ពុជាសូមសក្ការទេវរាជអបសំឡូកាត់នៅពវិសកម្មទេវបុត្រតំណាងចောင်းមកនេះនៅឋានដីដើម្បីនឹងកាត់សក់កូនប្រុសកូនស្រីនៅក្នុងគណៈឱកាសពេលនេះសូមឲ្យបានសម្រេចដូច បាទអរគុណអញ្ញាគ្រប់ញាតិជាណាវត្តមានអាដាមជំទាវភ្ញៀវកិត្តិយសបាទអង្គពូមីមីទាំងអស់ទេវតាចុះមកបាទអរគុណណាស់ជម្រាបសួរលោកអ្នកដែលមានគុណបាទកូនកន្លោះកូនក្រមុំនិងលោកមេដាបិតាខាងកូនក្រមុំបាទមកវិញគ្រប់គុណបាទបើមានបងប្អូនច្រើនទៅអញ្ចឹងបានថាដែលឲ្យប្រឹងអត់ទៅប្រឹងបាទអត់មានទៀតណែពុតអីទេអូអត់ទៅធ្វើការរោងចក្រទេអីអត់ទៅជួននេះអត់រាងឡើងមកបាទអូដាក់ច្បាប់គេអីអូកំមុំមកថាកំមុំហួរលេហើយបាទដាក់ច្បាប់គេបកាកូនការចៅសិនទៀតណាបាទអរគុណណាស់គោរពគុណបាទបាទទៀតបាទកូនកំដអរគុណហើយកូនកំឡោះតែបិដោស្រីបីបកាយើងមកចម្រើននៅមង្គលចឹងពិធីបន្ទាប់នេះជាពិធីកិត្តនៈមង្គលពិធីកាត់សក់មានដើម្បីនាំគ្រឿងបរិក្ខារទៅគឺកាត់កោកេសីគេថាដើរមាន3ស្ដីឲ្យមាន4ថ្ងៃនេះថ្ងៃពុទ្ធមានរិទ្ធមានអតីជាលើកដៃសំពះគ្រប់លោកមិនបានថ្ងៃពុទ្ធមានរិទ្ធនេះមើលកូនក្រមុំល្អប្រំប្រៃកូនញឹមមានន័យសាងសង្ហាស័យបីដោយកូនទេវតាកូនកំឡោះវិញណាក៏ប្រកែញញឹមលោកទាំងពីរសំគ្នាណាស់ខ្លួននៅក្មេងអញមិនទាន់ចាស់អ្នកទាំងពីរជាទីសង្ឃឹមលោកទាំងពីរប្រកែញញឹមមកហើយម្ចាស់បងអពលាកាន់ទៅដល់ហើយស្រីឃីមអូនហើយរងចាំអីយកបញ្ចេញមកហើយអ្នកឆ្លើយសំដីចាបងម្ចាស់បងកាត់សក់សេរីកូនលោកមិនបានឆ្លើយតិចមកបើអត់មកដល់ហើយបងទេវតាតើបងមានការអ្វីដែរនឹងខាងសយអញនាងបាសូអត់មកដល់ហើយបងទេវតាតើបងមានការអ្វីដែលនឹងបានជាហើយបើទាំងព្រឹកញ៉ាព្រលឹមបងថាមកមានការអូនសុំអ្នកស្ដីប្រមកគឺអូថាបងហៅអូនហៅមកលេងហេលេងមែនហៅមកលេងមែនគេហៅមកបានគ្នាអូមកបានគ្នាដល់ឯងគេហៅមកលេងច្រៀងលេងកូនកន្លោះកូនកំដល់គេយកគ្នាគេលេងលេងអីគេលេងគេលេងក្នុងលក្ខណៈអញ្ចឹងក្នុងសង្គមគ្រួសារហ្នឹងគេគិតគូរលេងស្មិតឲ្យបានរីកចម្រើនទៅមុខអូហ្នឹងហើយចាអូនហៅមកលេងចាំស្រាប់ដែរអូនណាបងហៅអូនហៅមកលេងទន់ខ្លួននៅក្មេងយើងលេងឥឡូវបងហៅអូនហៅមកលេងទន់ខ្លួននៅក្មេងយើងលេងឥឡូវអូនឯងលេងនឹងលេងចេះទេដល់បើលេងនៅក្នុងកម្មវិធីកាត់សក់បងម្ចាស់បងព្រោះថ្ងៃនេះអស់លោកមិនបាន លោក ត្រូវការក្រាស់កញ្ចក់អេ បងចាំបង ទោះថ្ងៃនេះលោកមេបាអូនហើយលោកត្រូវការក្រាស់កញ្ចក់អញ្ចឹងយើងលេងឲ្យកាត់សក់រកក្រាស់កញ្ចក់ទៅជាវជូនគាត់ស្ដាប់ច្បាស់នៅទី ល្អណាស់ម្ចាស់បងអើយចាថ្វាយអង្គមម្ចាស់បង អមិតាភូ យេមិនបានទេជីចាំវិញទៅមកពីបួសហ៎ មកពីតពីបួសទេ ចា ចង់និយាយថាថ្ងៃនេះ ថ្ងៃនេះ កូនកន្លោះកូនកមុំ ប៉ាត់មែនហើយម្ចាស់បង ចេះអ្នកដឹង សិតតែអ្នកចេះអ្នកដឹង លេខភាសាបន្តិច លេខភាសាចាំមិនទេម្ចាស់បង ភាសាខ្វាយគុំនោះគេឲ្យពោគេថាអមិតាភូ អូអមិតាភូ អត់ប៉ុន្តែចេះអូន ចា ដឹងមកយី ចាំមិនទេម្ចាស់បង កាលពីខ្ញុំនៅទូច កាលពីម្ចាស់បងនៅទូចអីទេវតាមាននៅទូចទេ អាគេនិយាយក្រៅឆាកហ្នឹង អញ្ចឹង ហើយនៅទូច ចា ខ្ញុំប្រាប់រឿងពិត រឿងពិត តាខ្ញុំក៏ថាចេះអាចៅ អាចៅ តែខ្ញុំនៅក្រៅផ្ទះអញ្ចឹង ចា បាទចង់ឲ្យចង់ចេះបាច់អីចរិតសួរអត់ អូ បាច់ចាគេក៏បដៅចៅ ចាបដៅចៅចេះជំរាបសួរ កឡដល់កឡគាត់ហ្នឹង ចាំមក សម័យហ្នឹងសម័យអងបុក អូ បាទខែអងបុក ខែអងបុក ដល់ពេលហើយកឡដល់ទូតៅជើមកតៅអស់ជើមកតៅវិញ ចា បុកមកជើ បុកមកជើទូលើទឹកតងទឹកតង ដាក់ដាក់ដាក់គូទៅពុកលើក្រេមទុំស្រែ អូ រៀបសួរឡងអានេះគាត់ថាជូនគូកឡគាត់ថាមកយើង ចា គាត់ថាចាសាធុសាធុល្អណាស់ប្របីណាស់អ្នកអើយគេថាចាស់បុរាណថាសត្វទេសត្វតោតែក្នុងខោមានវិញ្ញាណ ហេសត្វអីនៅក្នុងខោមានវិញ្ញាណ សូមគាត់ថាឲ្យគោកឡគាត់ អូឲ្យគោ អាចចាំមើលចុះដល់ក្រោយចាំមើលសួរចាស់ចាស់ ចាបាយសួរមើល អញ្ចឹងចាំយើងជម្រាបប្រាប់គាត់ឲ្យបានច្បាស់ហើយថ្ងៃនេះមានមង្គលសរិញហើយយើងទៅទេប្រវត្តិទេវធីតាហ្នឹងណាចង់តែកណ្ដាលដើម្បីនាំគ្រឿងបរិខាទឹកនឹងកន្លែង ណែ នេះ មកចាស់បង ដើម្បីធំ បកកញ្ចក់ទៅមើលសិនទៅមកចាស់បង ពិតប្រកបហើយមិនដឹងថាកន្លែងណាដែលរៀបទីតាំងការគ្រប់គ្រងខ្លួនឲ្យបានចឹងយើងប្រយ័ត្នបាក់កញ្ចក់ តោះមកចាស់បងតោះឡើយលុយចុះច្រឡំផ្ទះ លើកហាត់បួងសួងដឹងមកអស់សកទេវស្ដេចទេវតាបួងសួងកាលណាសហសនេតទៅបន្តទៅចាក់ខំឧស្សាហ៍ទីបួងសួងកាលណាសោតថាកណាបានបាត់ដោយដំណងកងថាហឺហឺ អូយមកចាស់បងអើយ មិនអូន មកចាស់បងមកចាស់បងមើលចុះ មើលយ៉ាងណា អូយមើលលបងសិននេះនឹងអ្នករែមការកូននេះហើយត្អូនមានប្តីហើយមានហើយមានហើយអ៊ំមកយាយខ្ញុំឲ្យស្អាតទៀតចាទទួលភ្ញៀវគេតយួរ បួងសួងឲ្យតារាពូទីវី ចាឲ្យពូទីវីពីកំមុំបាទ ពូទីវីតើហ្នឹងបាទ ស្អាតណាស់ បួងសួងឲ្យ បួងសក់ រួមភ្នែ ពា ក ក់រោមភ្នែកពាក់ចិញ្ចើមផង ចិញ្ចើម ហើយឲ្យបងសម្អាងការ100ដុល្លារទៀត 100ដុល្លារ ហើយចាក់បបេគាត់ឲ្យម៉ាក់យាយឲ្យស្អាតតែហ្មង ពាក់រួមភ្នែកបានធំធំទៀត ដល់ភ្នែកឲ្យធំធំ ណែទេវតាអូន មកចាស់បង កំឡៃលេងសាច់បានមុខនេះសិន អូ អូនឯងមើលចុះ អូសំគ្នាណាស់មកចាស់បង សំគ្នាណាស់កូនប្រុសកូន ស្អាតណាស់មកចាស់បងមើលចុះ គេថាកូនប្រុសឲ្យមើលតម្រង់ ចា តម្រង់កូនប្រុសគេថាបុរសចិញ្ចើមក្រាស់ បងនឹងចាំក្រាស់ ក្រាស់តលាយ ណាតលាយ បុរសបាត់នឹងស្បាច់ជាបុរសដំជូន5ហាត់ទ្វីលុយចូលផ្ទះ ចា ហើយខ្ញុំឮសូរថាបុរសធ្វើការខាងរាជការ ប៉ាត់មែនហើយមកចាស់បង ខាងការអីទៅ ចាគឺជាប៉ូលីសការពារជាតិណាបង ប៉ូលីសការពារ ចា ដែនដី ដែនដីសុវណ្ណភូមិកម្ពុជាដែលអច្ឆរិយៈមួយនេះ ហើយ ចា កូនក្រមុំខាងអី កូន គេ ក្រមុំខ្ញុំខាងរាវខាងដោះខាងគប់ខាងអីហ្នឹងហើយ ខាងរាវ ចាស៊ីម៉ាក់ ប៉ូលីស ប៉ូលីសគូឬស៊ីម៉ាក់បង ប៉ូលីសចុះចាប់ ចា ស៊ីម៉ាក់អ្នករាវ ស៊ីម៉ាក់អ្នករាវ ចាប់ឲ្យស្រួល ចាប់ឲ្យស្រួល គេអ្នករាវ និយាយបែបនេះទូចតែខ្លួនទេ អូនឥឡូវខ្ញុំសុំសួរសភា ចាំសវិតទៅបង អញ្ញាគោរពជម្រាបសួរអ្នកប្រុសមេគ្រប់មេគ្រប់ទេ ហើយមានតែគេគ្រូនឹងឯងទេអត់ចេះក្បាច់តាហ៊ានទេហ៎ អីមើលនេះឯងរៀននេះនិយាយថាស្រឡាញ់កូនក្រមុំប្រហែលឆ្នាំមកទេឲ្យច្បាស់មកប្រហែលឆ្នាំមកទេ កុំលាក់កុំកុំលាក់ តាំងពីស្គាល់នេះមកជិត3ឆ្នាំ ចា អូ 3ឆ្នាំ ហ្មង ម៉េច 3ឆ្នាំហើយ ចា ថ្ងៃខ្ញុំជួបអូនស្រីដំបូង ចា លេងនៅណាទេដល់ពេលរួចទៅរួមមុខខ្ញុំ ចា រួចទៅថាចេះកុំឲ្យរត់លេងញ៉ៃចិត្តគេទៅគេប៉ូលីស ហ្នឹង 3ឆ្នាំមុន 3ឆ្នាំមុន ខ្ញុំស្មានតែគេរៀបការហើយអី អញ្ចឹង ទៅរៀបការថ្ងៃហ្នឹងទេអី អូយហើយបងឯងសួរទៀតមើ ហើយ ល ស្គាល់ស្រឡាញ់គ្នា3ឆ្នាំហ្នឹងចង់និយាយថាតាមរយៈដានសង្គមឬក៏តាមរយៈធ្វើការ ខ្វេះស្បុក ឬខ្វាច់ក្បុក អើយតែត្រឡប់អីគេ បាទ Facebook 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 ឬក៏លោកឪពុកអ្នកម្ដាយក៏រៀបចំឲ្យស្គាល់តាមណាសារភាពត្រង់មកទៀត ស្គាល់គ្នាដំបូងទេស្គាល់គ្នាដំបូង តាម Facebook ព្រោះដោយសារមីអូននៅដែរប្រាប់ខ្ញុំ ខ្ញុំទេ តាមប្រព័ន្ធសសរនេះ អូ ប្រព័ន្ធសន្តានា ដល់ពេលសន្តានាវិញ បាទ ដល់ពេលសន្តានាឲ្យបានតាមប្រព័ន្ធ តាមប្រព័ន្ធឲ្យបានសន្តានាគ្នា សន្តានាឲ្យបានតាមប្រព័ន្ធ អឺហើយតាមប្រព័ន្ធឲ្យបានចូលប្រព័ន្ធ ចូលប្រព័ន្ធឲ្យបានពាក់ប្រជន់ សន្តានា អូ អូយល្អណាស់ គ្នា 3ឆ្នាំតាំងពីស្លាយគ្នា ចំណាយការទូរស័ព្ទអស់ម៉ាន ថារាប់ភ្លេច ចា ញឹមញឹមចឹង មិនទៅជ័យទេ ទៅនិយាយទេ មករកដើមទ្រូង ប្រាប់ហាត់ស្ងប់ស្ងាត់ស្កា បាទ ឥឡូវចេះខ្ញុំសុំសុភាពទីទៀត បាទ ឃើញបងប្អូនលើកអញ្ជើញមកពិធីចិត្តទីឆ្ងាយមក អង្គចាស់ទុំអញ្ជើញមកចឹង មករៀបអង្គការឲ្យយើងនឹងសប្បាយចិត្តខ្លាំងហើយទេ? បាទ ក៏សូមទៅអរគុណដល់អង្គការនេះ បាទ កំណត់ទៅក្រុមអង្គុយមកក្នុងដល់ចុះ រៀបចូលតែមកកូន អឺ អញ្ចឹងក៏សូមអរគុណដល់លោកតាយាយបងប្អូននិងទីមានមុនទាំងអស់ ដែលបានយើងចូលនេះ ក៏ខ្ញុំបានមានពេលទៅ កូនរបស់ខ្ញុំដែរ ខ្ញុំត្រូវជាអ្នកម្ដាយកូនដែរ ប៉ុន្តែមុននឹងអាអូនឯងភ្លក់ពីអូន ត្រូវភ្លក់ម៉ែសិន លក់អីទេ ហ៎ អីទេ ហ៎ យើងបាក់នេះភ្លក់ហើយមកបង អី ភ្លក់បាយទៅផ្ទះខ្ញុំសិន ហូបបាយហូបទឹកអីសិន ចាំនេះអី ហើយចាំទៅហូបបាយផ្ទះកូនខ្ញុំ គឺសុទ្ធតែភ្លក់ ភ្លក់ហ្នឹងកូនខ្លួនឯងនេះ 2គីឡូខ្លួនឯង បីហ្នឹង ហ្នឹងហើយ បងអាសក់សក់បងអើយ សួរប៉ាកូនកំមុំទីសិនទៀត ស្រីកដា អូ ប្រេងកលា ហើយជាមួយកូន ខ្ញុំសូមលឺប្រេងកលា លឺស្លីស្លាត់ វិញ ស្លីស្លាត់ ម៉ែឈ្មោះអីទៀតចឹង? ស្រីកដា ស្រីស្លាត់ អូ ខ្លួនប្រុសទៀតឈ្មោះស្រីណោះ ចា ខាងនោះ ចា ហើយអធិស្ឋានរបស់អេបងថ្ងៃនេះ ប៉ាកូនកំឡោះតំណាងអីទៀត? តំណាង តំណាងប៉ាកូនកន្លោះ អូ ហើយហើយចេះហើយលោកបងមើលកូនកន្លោះ កូនកន្លោះយើងបាក់ស្រី អ្នកបងសប្បាយចិត្តទេថ្ងៃហ្នឹងទៀត? ចា ឲ្យបានកូនភាសាទៅតលឹមលឹមស្អាតហើយឆ្លាតចឹង សប្បាយចិត្តទេទៀត? ស្រឡាញ់កូននេះទៀត ខ្លាំងអីទៀត? អូយ គេទៅប្រហែលបកលល្អមកទៅធ្វើអី សួរលបងខ្ញុំវិញម្ដង មានសួរហើយ អធិស្ឋានធ្លាប់តែវាយក្បាលខ្ញុំមក ដល់ពេលមកឯងមកជំរាបសួរចាំភ្លៃណែ សុំសួរមួយ សួរថាចេះមើល បងឯងមកឈរទៅនេះ មកមកឈរទៅនេះឲ្យគាត់មើលកូនភាសា ហើយថ្ងៃហ្នឹងការកូនសប្បាយចិត្តទេទៀត? សប្បាយ ចូលអ្នកម៉ាក់សប្បាយចិត្តទេទៀត? បាយ ចា អត់មានអង្គុយយំទេណា? បាទ យកមកចាខៀវបាន ខ្ញុំឆ្ងល់ចេះអូន ខ្ញុំចូលសួរគាត់តិចមើល ចា ខ្ញុំឆ្ងល់ចេះលោកប៉ា ចា តែមុខគ្រាប់ហ្នឹង ឥឡូវសូមសួរភាសាជាស្រ័យ ហើយសួរមួយទៀតទៀត សួរទៀត សួរទៀត បងឯងមកឈរទៅនេះ អូនសួរទៀត សួរថាអ្នកម៉ាក់ចុះមីអូនទៅណា ម៉ាក់ឯងមានកូនតែមួយ ចុះមីអូនមកច្រើនអត់? ច្រើន ប្រហែលឆ្នាំ ប្រហែលឆ្នាំទៀត ឆ្នាំ មួយឆ្នាំ ចា ហ៎ មកមកមួយឆ្នាំទេហើយ ចុះកូនពៅនៅខាងស្ដាំដៃនេះឈប់មកនៅ នៅ អូ ឥឡូវស្នាភាពឲ្យត្រង់ អូ អាពៅអត់ទាន់ឈប់ផង ឈប់នៅមែនទេបាយ? នៅមែនទេបាទ ហើយជប់ហើយ តែពិតអញឈឺអង្គុយញ៉ាំកពៅហើយ ចា ឥឡូវចេះយើងចង់ដឹងថា អូ បលុតកពស់អត់មក បើបលុតកពស់អត់មក អង្គុយទុកធ្វើអីហើយ អធិស្ឋានអង្គុយធ្វើអីដែរចឹង? អ្នកមក អ្នកមកសងណែ មកដឹងស្អីដល់ដល់ហើយ អង្គុយធ្វើអី បើឈប់អង្គុយធ្វើអី អូ អ្នកណា អូ អាពេលនេះចង់ចូលចេះ សួរអង្គុយ អង្គុយធ្វើអី អ្នកណា អ្នកតាណែ មើលបាយនេះមើល អូ ចៃមកសោះ មកសោះសតពើ អេឌីស្កូ ណែ អង្គុយកំឡោះក៏កំឡោះ មិនថាអញ្ចឹងណាបងណោះ អាជំរាបសួរអ្នកប្រុសកណ្ដាល អ្នកប្រុសឈ្មោះអីដែរទៀត? ឈ្មោះម៉ាណា ហ៎ ម៉ាឡា ម៉ាណា ម៉ាណា អូ ឈ្មោះសិតតែម៉ាណា មុខដូចកំប៉ុងគោឲ្យឈ្មោះ អូ អាប់តែណា សង្ហាណាស់លោកប្រុសអើយ ថាលេងទេ ចា អ្នកប្រុសកណ្ដាលឈ្មោះអីទៀត? ឈ្មោះមឿងសារ៉ា ចា មឿងសារ៉ា ចា អរគុណច្រើន ហើយនៅភូមិណាទៀត? នៅភូមិគ្រូ អូ នៅភូមិគ្រូនៅតែម្ដង បាទ អូ ហើយជប់រៀននៅទៀត? ឈប់បានដល់ អូ ជប់រៀនហើយ ចា ជំរាបសួរ បាទលេខគ្រូ អន្តិចនេះនៅទីមើលឯងជប់ជើងណា បើឃើញស្អីប្រុសក្មេងយកជប់ជើង អូយ អូនអាម៉េច ចង់ខក ចង់ខកអី ហើយនេះទៅប្រុសក្មេង អុយ បាក់អង្គុយ អុយ អង្គុយលេងនេះហ្មងហើយបានអង្គុយពេកណែជីសែ អុយ បាននិយាយគ្នាឈោត អុយ អុយចង់ណា អុយ អឺ មិនមកទៀងខ្ញុំទៅចឹងអត់មែនទេងន់ណាណា លោកកុំលោក កុំលោកឈ្មោះអី វុធី ហ៎ ឈ្មោះវុធី ឈ្មោះវុធីនៅខេត្តណាចឹង នៅតាកែវ ចឹងជូនខ្ញុំទៅតាគៀវនេះបានទេអញ្ជើញងើបជូនខ្ញុំទៅតាកែវទៅអញតំទិញនៅហាង2005សាមញ្ញផងអញសុំគេបាន100សល់2004ណាណែអធិស្ឋានបងសុំក្បាលមួយក្លូទៀតណា ចាឃើញប្រុសក្មេងយើងឲ្យឆាល់ ហើយឈ្មោះអីដែរទៀត វិសាល វិសាលអាយុប៉ុន្មានហើយហ៎ 20 អូ28ឆ្នាំហើយ 9ថ្ងៃល្មម វិសាលឡើងវិសាលកាលបានលែងដៃអូនទៅអាពេលនេះកាលឡើងស្អិតវិសាលជម្រាបនៅរៀននៅថ្នាក់ទីប៉ុន្មានចឹងមិនដាក់បាល់កោជិះមកអត់គិតលុយទេចំណាក់ទី12រាល់ថ្ងៃប្រកបមុខរបរអីដែរធ្វើរោងចក្រធ្វើនៅអាគារណាអាគូស៊ីអាគារអីអាគារ B អាគារ A អាគារ C អាគារអីអាគារ A អហើយលោកឪពុកអ្នកម្ដាយចេញមកទេអត់ជប់ជប់និយាយលឺមកទេបងចាគាត់នៅខេត្តណានៅភូមិណានៅភូមិណានៅសំរោងតកែវខេត្តតកែវដែរហ៎អូកំប៉ុងណាយើងសាលើនេះអូសំរោងនៅនឹងទេហើយអធិស្ឋានស្គាល់តែកូនកន្លងពិតប្រកបអត់ចាំជួនខ្ញុំទៅកប្លែកប៉ុន្តែយើងអត់ដើរទៅយើងរំទៅទៅរំរំពីនឹងដល់តកែវនឹងប្រហែលម៉ោង ស្ទីសិនមកសួរតែមកយកបាន ចាបើចាំឈ្មោះសក់ក៏គេអាយុ18ថ្ងៃឈ្មោះសក់ឈ្មោះអី ទូដល់18ហ្នឹង អូជាប់ពុកឡើយអញក៏ប៉ូលីសនៅចិត្តខំ ប៉ូលីស អត់ទៅដល់ពេលនេះគ្នា ណែគេស្នេហានេះនេះបែរដាក់ជាជុំដាក់ក៏ជុំដាក់ អូមកធ្វើឯងទៅបើ ហើយក្មួយមកបន្តកូនកំងត្រូវអីកូនកំងដែរកូនបងប្អូនហើយនេះបងបងឬក៏ប្អូនហើយឃើញបងរៀបការសប្បាយចិត្តទេកូនអូឃើញបងរៀបការពេញមុខពេញមុខនោះសប្បាយចិត្តចឹងពូទៅពីពូជួយពូក្មួយបាទជួយពូឲ្យក្មួយឲ្យបានរៀបការដូចគេដែរណាសាធុកូនសាធុសាធុ អូយអញញ៉ៃទៅ បានដីហើយ បានដីហើយ គួតទេអីគេបានទៅយើងបានភ្លេងនេះបានលុយទេ ឯងខំភ័យ ឃើញណា ឃើញមីអូននៅក្មេងខំភ័យ ហើយកូនប្រពន្ធម៉ានហ្នឹងអាយុម៉ានអូមកថប់អាយុ18ដល់អាយុ90ដល់ម៉ានម៉ែត្រហើយរកអីនៅរៀននៅឈប់សិក្សាទេ នៅរៀន ហេពីឯនៅរៀនឈប់សិក្សាមិនតែមួយ គេទួនៅរៀនតែឈប់សិក្សាអញ្ចឹងហ៎ អូមីអូនចង់បងតាមពូនៅភ្លេងណា មើលមកពូច្បាស់តិចអីពូហៅបងហ្មង ហៅបងហ្មងណា អត់សំនេះតែតែហ្នឹង សួរសួរមកឲ្យសួរមីអូននៅឃើញមកឯងចាស់ក្មេង ឃើញយកនៅចាស់ក្មេង ចាស់ក្មេងក្មេងអូបងឯងឃើញទេបង ចាស់ចាស់ ហើយនេះសិនបាយឃើញទេគ្រាន់តែបងឯងរៀបឡើងមកកាត់សក់ញ៉ាំស្ករគ្រាប់អាគីមតែកន្លះគ្រាប់ទេណាដល់ក្មេង ដល់ក្មេង អូយបងហើយទម្រាំនឹងឯងបានសើខ្ញុំទៀតក្មេងហ្មង ក្មេងបានទេបានទេ ញ៉ែបានហើយ ក្មេង នេះនេះនេះដាក់ដៃមកសូមបលៃហើយអូមកកាបាស្កាល់ស្កាល់ទៅទៅទៅ ទៅចូលទៅក្នុងកាត់ដៃគេ ដាក់សក់ដាក់សក់ដាក់សក់ដាក់អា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 គុណចាំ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 កូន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 ក្មេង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  ក្មេង ក្មេងមកក្មេងក្មេងខ្លាំងក្មេង ក្មេងខ្លាំងឯង អូសើបខ្លាំងណាស់ មើលអាចទៅទៅគ្នាអីបានទេ ហើយនោះ សល់មានដាក់ខ្នល់វិញអាមិនព្រោះគេនិយាយយើងត្រូវចូលសិលមើល ខ្ញុំ sorry ខ្ញុំដាក់សិលច្រឡំខ្ញុំសល់បល័យច្រឡំ សុខីមចាំមើលខ្ញុំណា អូត្រឹមត្រូវណាស់ត្រឹមត្រូវ បងអូនអភ័យ យ៉ាគេតបវាក់គេមក ទុកម្ដង ត្រឹមត្រូវណាស់ទៅវិញរត់តាមម៉ូតូហើយបងនេះប្រពន្ធហ្នឹងហើយទៅចង់បានស្រីក្មេងសំខាន់លូតកកងលូតក្រាបមិនក៏ធ្វើដែរអូទឹកចេកបតោហើយថ្ងៃហ្នឹងមក ចេកទេបាទ តែបងនឹងខ្ចីគ្រប់អូមិនដែរសងគេវិញទេ ម៉ែអីគេអូន លុយ លុយហើយលុយប៉ុណ្្នឹងយើងអាចតាក់ទងនេះបានដល់ហើយប្រហែលបាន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  មកប្រាក់គាត់ទេមកខាងនេះដល់មកខាងនេះដល់ខាងមកវិញទៅមកវិញ គេខ្លាចទៅគ្នាគេតែកក់លុយហ៎ គេកក់លុយ តែទីគាត់ហ្នឹងម៉ែម្ដាយខ្ញុំ អូយនៅក្នុងនោះអត់មានអីទេខ្ញុំឆែកមើលខ្ញុំឃើញចាក់ខោតែកូនចៅ ណាអត់ទេចុះ អាទិញទុកឲ្យហើយលុយអាពុកអាអូនណាំក្រោយបានចាយទិញទុកឲ្យហើយ ខ្ញុំដាក់អា5លុយធំមកខ្ញុំមិនណៃហ្នឹងដាក់អាហ្នឹងមក អូយលុយប្រហែលទៅលោកទីអូយច្រើនណាស់លោកអើយអូយអាយយយទុកនៅក្នុងនោះ អានេះទុកនៅក្នុងនោះអានេះគ្រប់អានេះគ្រប់លុយនោះអូន អូយគ្រប់នឹងអា គ្រប់លុយមើលចូលទៅអានេះសួរថាមើលពូប៉ុណ្្នឹងស្នេហាបានអត់អត់អត់អាហ្នឹងអំបិល គេស្នេហាបានលុយ អត់បែបនោះខំរួមអបផងឲ្យផងហាត់យើងគេអំបិលតែមិនទេណាបើយើងគូគ្នាណា ហ្នឹង យកអូន ឲ្យយកអូនយកពូឲ្យឲ្យយក មកចូលខាងនេះ ចូលខាងនេះ មកចូលបាទចឹងយើងអាចធ្វើគូគ្នាបានណាបាទបើបានហើយមិនសន្យាមួយគូថាអញ្ចឹង តែពូជូនពូឲ្យក្មួយឆាប់បានប្តីឲ្យបានរៀបការពូសាធុសាធុអញ្ចឹងបាទកូនបានប្តីដល់ជួលភ្លេងពូណា ចា អឺសន្យាគ្នាមក ហេជួលភ្លេងគេមកទាំងអស់គ្នាអី អីដែលគេខំឲ្យពូពូឲ្យបានប្តី ឲ្យបានប្តី ឲ្យមានបានភ្លេង ឲ្យបានភ្លេង តែគេចង់យកប្តី គេយកប្តី ឯងយំ ឯងយំយំស្នេហ៍កូនមាននៅក្មេង អូចឹងនេះហើយ ចា សិក្សាចប់បានយកប្តីបាទអរគុណណាស់ ប្រហែល ហ្នឹងប្រហែល អីមានអូនកាន់មកបងអីមានអូនកាន់ អូនកាន់អញ្ចឹងកូនឯងមុននឹងទៅកន្លែងវិញខ្ញុំសូមឲ្យជូនពរក្មួយប្រុសក្មួយស្រីសិនណា ចា ប្រុសបងស្រីសិន និយាយតាមពូ បាទបាទខ្ញុំថាតាមខ្ញុំគាត់តែថាជ័យអង ជ័យ ជ័យអង ជ័យ ជ័យ ចា ជ័យអង ជ័យ សួង សួរ សុកអង សុក កូនប្រុសកូនស្រីរៀបមង្គលការបានសេចក្តីសុខមែនឬក៏មែន មែន អានិយាយទៅច្បាស់មុខនឹងក្រាប5000ពីស្លាប់បានលេខថា10000ប្រកបមែនឬក៏មែន មែន ហើយកូនប្រុសកូនស្រីរៀបការរួចបានកូនមួយឆ្នាំកូនពីរឆ្នាំមកពីរមែនឬក៏មែន មែន ទៅតែមែនទៅ ឆ្លើយត្រូវអត់ឲ្យអត់ទេឆ្លើយត្រូវអត់ឲ្យមិនត្រូវគេមុខតែឲ្យហើយមិនត្រូវគេមិនឲ្យទេតែឆ្លើយត្រូវសិនឥឡូវលុយ10000ហ្នឹងតែខ្ញុំឲ្យក្មួយយកឬក៏មិនយក យក បាទយកច្បាស់ថាយកបាទហើយគេឲ្យហើយគេយកមកកាន់ មកមកកាន់តែវាលឿនខ្ពស់មក ហើយតាំងពីទួយទៅដល់ធំក្មួយធ្លាប់ចាយលើនឹងហើយនៅ មក លើធ្លាប់ហ៎ដល់ទៅកូនចាយហើយ ធ្លាប់ចាយហើយឲ្យក្មួយវិញសួរច្បាស់ បាទជួយច្បាស់ដាក់មើលលើផ្លែឈើទៀតបាទឲ្យទៀត ឲ្យថែមមកក្បាក់ទៀតថែមផ្លែឈើមកក្បាក់ទៀត ផ្លែឈើមកក្បាក់ហ្នឹងរួមទាំងលុយហ្នឹងជាលុយនេះជារបស់លោកបានផ្លែឈើនេះជារបស់សម្រាប់សែនទេវតាមែនឬក៏មែន មែន មែនតែអីហ្នឹងឥឡូវអត់ចាប់ពូឲ្យណាពូនឹងឲ្យហើយគាត់ធ្វើថាមែនទេពូបួងសួងកាលណាសូមឲ្យការស្លាជ័យនិងកង្កែប្រាក់បានហោះអត់ដៃដោយបំណងពំមកណាហឺហឹបតែតែហោះទៅមុនបានមុខទៅនោះខបញ្ជាក់ប្រាប់បាទនេះគឺជាកត្រៃមាសក្រាស់ប្រាក់ ចា បាទនេះគឺជាកត្រៃទឹក កត្រៃទឹក ជឿឬក៏មិនជឿ ជឿ បាទម៉ែជឿថាកត្រៃទឹកទេម៉ែ ជឿ បាទបើមិនជឿខ្ញុំនឹងប្រសិទ្ធិឲ្យមើលឲ្យបានច្បាស់នេះគឺជាស្និតទឹក ស្និតទឹក សូមរំលឹកនឹកគុណដល់សកទេវរាជទេវតាតែថាអស់លុយឲ្យបានប្រសិទ្ធមិនជឿពូស៊ូកាលណាសូមឲ្យកត្រៃនេះខ្លាយជាអស់ក្រាស់នេះខ្លាយជាក្រាស់ទឹកពិតប្រកបទេនោះមិនទឹកមិនទឹកបើឡើយ ទឹក អើទឹកបាទទឹកហើយលោកជួនលោកបាន ចាតាមចាប់បងតោះនេះមិនចាប់បងហ្នឹងឬគ្រូស្ដាប់សាប់ល្វើយល្វើយតោះយើងចូលទាំងអស់គ្នា បាទ ដល់ហើយភូមិសបុកស្រុកសមោខ្ញុំអ្នកនាំមកពីអទេវតានៅបរិខាទឹកមកមកកាណាជាជូនលោកមេបាកាត់មាសកាត់ប្រាក់តាមម្ចាស់បងយើងចូលតែម្ដងណាម្ចាស់បងណាថ្មីគុំចាលោកមហាសម្បត្តិសេមហាសម្បូរនេះសូមថាលោកមហាសទ្ធិការកូននេះនឹងមែនទេទៀន មែន ចាបើចឹងមិនមែនទេមិនដាក់លក់តម្លៃលក់កាប់ជាអីទេបងចាចេះបើអញមិនឲ្យលក់ទេរបស់ដែលល្អប្រពៃចាលក់ទៅវាគ្មានប្រសិទ្ធភាព ចាចៃកាត់ណានៅលើផ្កាស្នាជ័យនេះបានសម្គាល់ថាមនុស្សលោកពិតជាមានសន្តានចិត្តល្អពិតប្រាកដមែនហើយជាងថតក៏បានដាក់មកស្លាប់ពីស្លាប់មកក៏ថតកាន់តែជាប់កាន់ ចាអរគុណ សារិកាកែវអើយសារិកាកែវកាចញ៉ាសារិកាកែវអើយសារិកាអោកែវកាចញ៉ាបងលោបងលោមកឲ្យសើចញ៉ាអូណាបងលោមកឲ្យសើចអូណាថ្លៃសុំមើលឲ្យជើងថ្មិញហើយសុំមើលជើងថ្មិញ រិនជឿអរមិញ អូណាកាត់សក់អើយជ្រងថ្មីអូណាថ្លៃអើយជាងណាគេកាត់ណាអើយអើយហើយជាងណាគេកាត់ណាអើយអើយ អណាជាងអែមណាកាត់មុខជាងអុកអោកាត់ក្រោយអណាជាងអែមណាកាត់មុខជាងអុកអោកាត់ក្រោយជាងណាជាងណាកាត់អើយ អូនអើជាងណាកាត់អើយមកចាំងថ្លៃអើយអស់ហើយសំថងអើយហើយសំថង សារិកាកែវអើយសារិកាអូកែវអសារិកាកែវអើយសារិកាអូកែវចង់អើយស៊ីចង់ស៊ីអើយកណ្ដាលមកអើ